មានប្រវែងប្រហែល9នាទីដែលបានបែកធ្លាយតាមបណ្ដាញសង្គមបានចាត់ទុកលោកអុកវរាត្រូវជាក្មួយរបស់អ្នកស្រីម៉ែនសំអនឧបនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកស្ថានីយ៍ទូរទស្សន៍ CNC រូបនេះមិនអាចធ្វើការនៅទីនោះបានទៀតនោះទេលោកហ៊ុនសែនគម្រាមថាប្រសិនបើលោកអុកញ៉ាគិតមែនមិនដេញលោកអុកវរានោះចោលទេនោះមានន័យថាលោកគិតមែននឹងខ្លាយជាសត្រូវរបស់លោកហើយការងាររកស៊ីធ្វើចំនួនជួញដូររបស់លោកគិតមែននឹងត្រូវបញ្ចប់លោកហ៊ុនសែនប្រមាណថាការងាររកស៊ីរបស់លោកគិតមែនគឺស្ថិតក្នុងកណ្ដាប់ដៃរបស់លោកលោកហ៊ុនសែនប្រមាណថាប្រសិនបើលោកអុកវរាបន្តធ្វើការនៅទីនោះទៀតលោកអុកវរានឹងត្រូវអស់អនាគតក្រោយពីលោកហ៊ុនសែនបានដឹងថាអ្នកគ្រប់គ្រងទូរទស្សន៍ CNC រូបនេះមានគម្រោងបណ្ដេញបុគ្គលិកចំនួន32នាក់មិនឲ្យធ្វើការនៅទីនោះទៀតលោកហ៊ុនសែនសារភាពថាបុគ្គលិករបស់ទូរទស្សន៍ CNC និង CTN ភាគច្រើនបានទទួលការឧបត្ថម្ភជាញឹកជាថវិកាជាញឹកញាប់ពីលោកនិងភរិយារបស់លោកហើយការងាររបស់លោកភាគច្រើនតែងតែពិគ្រោះជាមួយលោកអុកញ៉ាគិតមេងដែលជាប្រធានស្ថានីយ៍ទូរទស្សន៍ទាំងនេះលោកហ៊ុនសែនប្រមាណថាប្រសិនបើលោកអុកវរាមិនព្រមដើរចេញពីស្ថានីយ៍ទូរទស្សន៍ CNC មួយនេះទេនោះមានមនុស្សជាច្រើននឹងបះបោនាំគ្នាធ្វើបាតកម្មនៅទីនោះជាមិនខានហើយបើមិនមានទេលោកសុកចិត្តថ្វាយបង្គំតែម្ដង The Cambodia Daily នៅមិនទាន់អាចសុំប្រតិកម្មពីលោកអុកវរាបាននៅឡើយទេថាតើលោកហ៊ាននៅតែបន្តធ្វើការនៅស្ថានីយ៍ទូរទស្សន៍ CNC ទៀតឬយ៉ាងណាប្រភពមួយចំនួនឲ្យដឹងថាលោកអុកវរាអាចភៀសខ្លួនទៅក្រៅប្រទេសមួយរយៈទោះជាយ៉ាងណាក៏ដោយប្រភពដ៏គួរឲ្យជឿទុកចិត្តបានឲ្យដឹងថាបញ្ហានៅក្នុងស្ថានីយ៍ទូរទស្សន៍ CNC ដែលឈានរហូតទៅដល់មានការខឹងសម្បារពីលោកហ៊ុនសែនដូច្នេះដោយសារលោកអុកវរាបានឲ្យបុគ្គលិកស្ត្រីម្នាក់នៅទីនោះឈប់ពីការងារក្នុងពេលដែលនាងមានផ្ទៃពោះហើយបុគ្គលិកស្រីរូបនោះត្រូវជាសាច់ញាតិរបស់លោកហ៊ុនសែនប្រភពដដែលបានដឹងទៀតថាសូម្បីពិធីករក្នុងស្ថានីយ៍ CNC មួយចំនួនបានហៅលោកហ៊ុនសែននិងភរិយារបស់លោកយ៉ាងជិតស្និទ្ធរហូតទៅដល់ប្រើពាក្យលោកប៉ានិងអ្នកម៉ាក់ឯណោះបាទនៅពេលនេះយើងសូមចាក់ផ្សាយបន្តិចអំពីសម្លេងរបស់លោកហ៊ុនសែនដែលបានបែកធ្លាយតាមបណ្ដាញសង្គមFacebook បាទនេះគឺជាសម្លេងរបស់គាត់ដែលបានបែកធ្លាយហើយគាត់បានផ្ញើមកឲ្យបុគ្គលិករបស់ CNC មួយចំនួនកាលពីពេលថ្មីៗនេះបាទសូមស្ដាប់ទាំងអស់គ្នាយើងអត់មានប្រព័ន្ធផ្សាយសម្លេងទេតែយើងចាក់ផ្សាយតែផ្ទាល់តែម្ដងតាមសម្លេងរបស់ខ្ញុំលោកមិនអាចឋិតនៅទីនោះបានទេលោកត្រូវដឹងថាអ្វីដែលលោកបានធ្វើចំពោះបុគ្គលិក CNC គឺវាជាមុខរបួសដែលមានជំរឿជ្រៅហើយតែលោកត្រូវតែយល់ថាបុគ្គលិកនៅ CNC គឺសុទ្ធតែជាប្រភេទភាគច្រើនគឺជាបញ្ញវន្តដែលមានថ្នាក់បរិញ្ញាបរិញ្ញាជាន់ខ្ពស់នេះគឺជាទូទៅខ្ញុំនិយាយដោយត្រង់ថាសមត្ថភាពរបស់លោកគឺវាសឹងតែមិនបានស្មើជាមួយនឹងបុគ្គលិកមួយចំនួននៅទីនោះផងទេប៉ុន្តែគ្រាន់តែលោកមានសំណាងបានដើរជាមួយលោកអញ្ញាគិតមែងទៅប៉ុណ្ណោះអ្វីដែលលោកបានធ្វើគឺវោហេតុឥឡូវបញ្ហាអ្វីបានជាខ្ញុំត្រូវយកចិត្តទុកដាក់ទៅលើបញ្ហាហ្នឹងហើយដើម្បីកែសម្រួលបញ្ហាហ្នឹងឲ្យទាន់ពេលខ្ញុ
ុំមិនដែលក្រៅទៅពីរឿងកងទ័ពគឺខ្ញុំមិនដែលធ្វើការទាំងយប់អាត្រៀបបែបនេះទេក៏ប៉ុន្តែស្ថានីយ៍ទូទស្សន៍មួយដែលជាក្បាលម៉ាស៊ីនសម្រាប់ការងាររបស់រដ្ឋាភិបាលខ្ញុំត្រូវតែមានការឈឺឆ្អែតលោកត្រូវយល់ឲ្យបានច្បាស់ថាអ្វីដែលលោកបានធ្វើគឺលោកត្រូវយល់លោកមិនអាចនៅបានតទៅទៀតទេរឿងរដ្ឋបាលវាបានចេញបញ្ហាប៉ុណ្ណឹងទៅហើយបុគ្គលិកលោកមិនអាចនៅតទៅទៀតទៅថាបុគ្គលិកគេស្អប់លោកតែម្ដងហើយបុគ្គលិកគេស្អប់លោកទៅហើយនោះតើលោកមានប្រយោជន៍អីដើម្បីនឹងនៅកន្លែងនោះតទៅទៀតបើក្រន្តកាងាររដ្ឋបាលលោកបាយជាមិនអាចនឹងគ្រប់គ្រងបានផងតើលោកមានលទ្ធភាពឯណាមានលទ្ធភាពឯណាដើម្បីនឹងទៅដឹកនាំការងាររដ្ឋបាលទៅដឹកនាំការងារជំនាញព័ត៌មាននេះខ្ញុំសូមបញ្ជាក់កុំរឹងរូសបើសិនជាលោកនៅតែរឹងរូសទាមទារនៅកន្លែងនឹងតទៅទៀតលោកមិនមានអនាគតទេកុំថាឡើយលោកជាក្មួយរបស់ជំទាវម៉ែនសមរហើយធ្លាប់អាចជាអតីតបុគ្គលិករបស់បាយ័នទោះបីលោកជាអីក៏ដោយខ្ញុំសូមបញ្ជាក់លោកដកខ្លួនចេញសិនដំណើរនៅវែងឆ្ងាយលោកកែខ្លួនលោកអាចវិលត្រឡប់ទៅនៅពេលណាប្រសិនបើសិនជាគេអាចទទួលយកបានប៉ុន្តែពេលនេះលោកត្រូវរួមជាមួយនឹងកងយ៉ាងគិតមែងដើម្បីធ្វើឲ្យសភាពការស្កប់ស្កល់សិនបើសិនជាលោកកំពុងតែសម្លាប់គិតមែងហើយលោកកំពុងតែសម្លាប់ CNC ហើយយល់បានទេលោកបានធ្វើនៅកិច្ចការងារដែលមិនគួរក៏បីតតែសោះហើយរឿងនេះបើនិយាយឲ្យពិតទៅគឺថាលោកសាហាវព្រៃផ្សៃទៅហើយដែលមានផែនការអាចកម្បាំងយកមនុស្ស32នាក់ចេញបើទោះបីរឿងនេះវាកើតមុនកើតក្រោយកើតមុនកើតក្រោយវាដូចតែគ្នាទេវាជាចេញមកពីគំនិតអាក្រក់របស់លោកតម្រងតែខ្ញុំគិតថាខ្ញុំនឹងបញ្ជូននៅសម្លេងនេះជូនទៅគិតមែងដើម្បីឲ្យគិតមែងពិចារណាពីអនាគតរបស់លោកបើលោកនៅតែទទឹងរឿងនោះព្រោះថាខ្ញុំត្រូវតែឈឺឆ្អែតព្រោះវាជាផ្នែកព័ត៌មានដែលវាតាក់ទងជាមួយនឹងកិច្ចការរបស់រដ្ឋាភិបាលហើយខ្ញុំមើលណាស់ហើយ CNC និយាយរួមកិច្ចការដែលតាក់ទងជាមួយនឹងគឺថាខ្ញុំពីគ្រោះពីភាសាជាប់នឹងធ្វើការងារជាប់ជាមួយនឹងគិតមែងជាបន្តបន្តមកមិនមែនមកពេលពីពេលទេហើយបុគ្គលិកទូរទស្សន៍ទាំងអស់គឺបុគ្គលិក CNC ហើយដែលបានទទួលការឧបត្ថម្ភគ្រប់គ្រងពីខ្ញុំនិងភារយារបស់ខ្ញុំច្រើនជាងគេទាំងអស់បាយ័នបានតិចតួចតែក៏ប៉ុន្តែបុគ្គលិកនៅ CNC CTN គឺសិតតែជាបុគ្គលិកដែលខ្ញុំសិតមួយចំនួនណានោះគឺថាវាមិនទាំងអស់ទេមួយចំនួនណានោះគឺបានទទួលប្រាក់ឧបត្ថម្ភតាមវិធីបុណ្យទាននានាគឺខ្ញុំយកចិត្តទុកដាក់អំពីបញ្ហានេះយ៉ាងទេលោកកុំគិតកុំរឹងតែទៅអ្វីដែលលោកបានធ្វើហ្នឹងវាហួសវាហួសពីកម្រិតដែលគេអាចទ្រាំទ្របានហើយបើសិនជាលោកនៅដឹកនាំហើយបុគ្គលិកគេមិនស្រាប់
អញ្ចឹងជំរើសវានៅសល់អីលោកត្រូវប្រើអំណាចប្រៃការអញ្ចឹងទេសួរថាតើវាអាចនឹងឲ្យស្ថានីយ៍ទូទាស់មួយនេះខ្លាយទៅជាស្ថានីយ៍ដែលអាចឈានទៅមុខបានទេកុំថាឡើយរោប្រាក់ចំណេញសូមបីទៅរោព័ត៌មានដើម្បីយកមកផ្សាយក៏ផ្សាយបានផងព្រោះអស់ទុនទៀមមនុស្សទុនទៀមមនុស្សគេនឹងដើរចេញឥឡូវលោកគិតមើលទៅលោកគិតមើលតើលោកនៅម្នាក់ឯងហើយទុកឲ្យបុគ្គលិកដែលគេមិនពេញចិត្តជាមួយលោកនេះជាង100នាក់នេះគេដើរចេញឬយ៉ាងម៉េចអានឹងលោកត្រូវយល់កុំអាត្មានិយមហើយកុំលើកអំពីបញ្ហាក្មួយជំទាវម៉ែតំបន់ជាមួយខ្ញុំគឺកុំនិយាយសោះឪស្ដាច់ម៉ែស្ដាច់ក៏ខ្ញុំដាក់ដែរកុំនិយាយអារឿងបញ្ហាអាកូនណាស់ធំក្មួយណាស់ធំឬក៏ក្មួយអីចេះការយោគយល់គឺអត់ទេខ្ញុំយល់ដល់លោកហើយបានជាខ្ញុំនិយាយបើសិនជាខ្ញុំមិនយល់ទេខ្ញុំប្រាប់មេញឲ្យដេញចោលបើមេញមិនរៀនដេញចោលគឺមេញសាករបងជាមួយខ្ញុំមេញខ្លាចទៅជាសត្រូវរបស់ខ្ញុំហើយតើមុខរបររបស់មេញនឹងជួបប្រទះអ្វីខ្លះនៅក្នុងស្ថានភាពដែលទទួលការគ្រប់គ្រងពីខ្ញុំផ្នែកមុខរបរអានឹងនិយាយឲ្យវាច្បាស់អំពីកន្លែងហ្នឹងលោកកុំទៅចេះឲ្យសោះហើយត្រូវគោរពត្រូវមើលឲ្យតម្លៃទៅលើបុគ្គលិករបស់ស្ថានីយ៍ទូទាស់មួយនេះដែលមានគ្រឿងជាង100ណាស់ហើយភាគច្រើនជាបញ្ញវន្តខ្ញុំបញ្ជាក់ឲ្យខ្ញុំស្គាល់លោកឯងច្បាស់ណាស់លោកឯងធ្លាប់ថតរូបឲ្យខ្ញុំតាលោកឯងធ្លាប់ទៅជាមួយធ្វើតណ្ហើយជាមួយខ្ញុំជាមួយគិតមេងតាខ្ញុំស្គាល់សមត្ថភាពលោកឯងមិនបានស្មើជាមួយនឹងបុគ្គលិកនឹងណាស់គឺគឺថាអត្ថាធិប្បាយទៅលើបញ្ហាព័ត៌មានមួយចំនួនទេបើប្រៀបធៀបនិយាយឲ្យត្រង់ជាមួយគ្នាតម្រង់ទៅលោកមិនអាចមានសមត្ថភាពអាចគ្រប់គ្រាន់ជាមួយនឹងអ្នកធ្វើព័ត៌មាននៅស្ថានីយ៍ទូរទស្សន៍ទេអញ្ចឹងទេបើសិនជាលោកនៅតែជំនះខ្ញុំមកសារទៀតគឺខ្ញុំឥឡូវតិចទៀតខ្ញុំនឹង forward នៅសំឡេងនេះទៅឲ្យគិតមេងហើយគិតមេងនឹងបដៅលោកយ៉ាងម៉េចតទៅទៀតអានឹងរឿងរបស់ឥឡូវចង់ឲ្យបើថាគិតមេងទុកលោកគឺគិតមេងក៏ខ្លាយទៅជាសត្រូវរបស់ខ្ញុំដែរអានឹងនិយាយច្បាស់ជាមួយគ្នាក្នុងពេលនឹងតែម្ដងខ្ញុំមិនអាចនិយាយជាមួយលោកតទៅទៀតទេហើយក៏មិនចាំបាច់វាយជាមួយខ្ញុំមកដែរព្រោះគិតមេងបានសន្យាជាមួយខ្ញុំហើយប៉ុន្តែឥឡូវលោកនិយាយមកជាមួយខ្ញុំខ្ញុំត្រូវតែនិយាយជាមួយលោកត្រឡប់ទៅវិញលោកទៅសេមកខ្ញុំអញ្ចឹងខ្ញុំនឹង forward ទាំងឡាយឲ្យទៅគិតមេងដើម្បីគិតមេងចាត់ការបន្តជាមួយលោកទៅជួនកាលលោកអាចបាត់បង់ទាំងការងារដើមរបស់លោកទៀតផងណាព្រោះគិតមេងមិនអាចជ្រើសរើសលោកដោយជំនួសដោយបាត់ទឹកខ្ញុំចោលបានទេអានឹងនិយាយឲ្យច្បាស់អញ្ចឹងលោកកុំជំនះកុំបំពានខ្ញុំយល់ដឹងជាងលោកបើលោកនៅអាលើគ្រប់គ្រងតរដ្ឋបាលគ្រប់គ្រងមិនជុំផងគ្រប់គ្រងមនុស្សគ្រប់គ្រងមិនបានផងតែលោកឈានទៅជំហានជឿនលឿនបែបណាទៅខាងវិស័យសារព័ត៌មានអានឹងនិយាយឲ្យច្បាស់និយាយឲ្យច្បាស់នៅពេលនឹងតម្រងខ្ញុំអត់មានពេលឫទេខ្ញុំនិយាយតម្រងពិសេសនិយាយនេះគឺរហូតគឺ9នាទីគឺវាឆ្ងាយវាច្រើនណាស់ប្រឹងស្ដាប់បន្តិចទៅសម្ដីរបស់ខ្ញុំវាមិនល្អទេព្រោះវាជាសម្ដីពិតសម្ដីត្រង់ដើម្បីខ្ញុំសងគ្រោះស្ថានីយ៍ទូទាស់មួយ
ហើយសំគ្រោះបុគ្គលិកជាង100នាក់ដែលគេកំពុងទៅស្អប់លោកនោះហើយគេកំពុងភ័យខ្លាចហើយគេបានទទួលដំណឹងអំពីការចាក់ចែងរបស់លោកគេក៏មានការសប្បាយរីករាយប៉ុន្តែឥឡូវលោកនៅបន្តរឿងនឹងសំញាំតទៅទៀតហើយខ្ញុំក៏បាញ់អានឹងទៅជូនឲ្យបុគ្គលិកមួយចំនួនបានដឹងដែរបានដឹងដែរអានឹងខ្ញុំបញ្ជាក់ដើម្បីឲ្យលោកបានដឹងឲ្យបានភ្លឺភ្នែកថាឥទ្ធិពលរបស់លោកមិនមានតទៅទៀតនៅកន្លែងនោះគេស្អប់ទៅលោកទៅម្ដងហើយលោកចង់ដឹងសារលោកមើលបើមិនមានបាតកម្មប្រឆាំងឥទ្ធិពលស៊ីទៅខ្ញុំថ្វាយគុំចង់ថ្វាយគុំបើគ្មានបាតកម្មពួកបញ្ញវន្តនៅកន្លែងនោះអ្នកបុគ្គលិកនៅកន្លែងនោះទេខ្ញុំថ្វាយគុំអានឹងដូច្នេះលោកជ្រើសរើសទៅរវាងលោកត្រឡប់មកធ្វើការនៅអាដែងវ៉ាន់ធីវីវិញអានឹងជាជំរឿនរសល់ការងារទាំងអស់គ្នាហើយលោកដាក់ផែនការដល់អាក្រក់មួយព្រៃខ្សៃមួយអានឹងខ្ញុំហៅថាផែនការព្រៃខ្សៃបើទោះបីជាលោកលុបចោលក្រោយពីបទវិជារបស់ខ្ញុំក៏ដោយក៏ប៉ុន្តែជាផែនការព្រៃខ្សៃហើយលោកមិនបានប្រាប់ខ្ញុំពីយុបម្សិលទេលោកមិនបានប្រាប់ខ្ញុំពីយុបម្សិលទេបើប្រាប់ខ្ញុំបើខ្ញុំដឹងរឿងហ្នឹងតាំងពីយុបម្សិលខ្ញុំប្រាប់ឲ្យមេឃដកចេញព្រមមេឃបានទូរស័ព្ទទៅសួរខ្ញុំនៅឯនេប៉ាល់នោះបើសិនជាខ្ញុំបានដឹងអារឿងហ្នឹងខ្ញុំឲ្យមេឃដកតាំងពីម្សិលមិញដកលោកឯងចេញពីម្សិលនោះប៉ុន្តែខ្ញុំថាឲ្យធ្វើពីតំណាក់ទៅមកតំណាក់គឺដកអាមួយអាពុទ្ធិអាវុទ្ធាពុទ្ធិយ៉ាងហើយហើយដកអានឹងចេញហើយជំនាញទី2ហើយនឹងក្រុមការងារខ្លះទៀតបើសិនជំនាញហើយជំនាញទី2បើលោកមិនកែទេអានឹងចាំដកលោកប៉ុន្តែថ្ងៃនេះខ្ញុំបានទទួលនៅអាដែងគ្លីបនេះដែលគេចែកតតគ្នានៅក្នុងសៀនស៊ីនឹងតែម្ដងអញ្ចឹងបានខ្ញុំដឹងថាលោកកំពុងតែបោកប្រឆោតមិនមែនគាត់ទៅបោកប្រឆោតខ្ញុំទេណាបោកប្រឆោតគិតម៉េងបោកប្រឆោតបុគ្គលិកដទៃទៀតហើយលោកធ្វើការរបៀបអញ្ចឹងលោកហានអីអំណាចទឹកលុយលោកទៅគិតណាយើងគ្រាន់តែជាអ្នកធ្វើការគេឲ្យគេណាកុំរករឿងគេឯងវាមិនល្អទេណាវាមិនមែនជាតំណែងមួយដែលលោកត្រូវទៅបង្ហាគេដើម្បីនឹងរស់ខ្លួនឯងទេអានឹងជារឿងដែលលោកត្រូវមានគុណធម៌ធ្វើមេដឹកនាំគេបើចង់ខ្លាយទៅជាមេដឹកនាំល្អលោកត្រូវយល់ពីគេឲ្យបានច្បាស់ត្រូវយល់អំពីផលប្រយោជន៍អ្នកដទៃផងបើសិនជាលោកមិនព្រមយល់ពីផលប្រយោជន៍អ្នកដទៃទេគឺលោកនឹងខ្លាយទៅជាមនុស្សដែលឯកោហើយតើការឯកោនោះគឺគ្មាននរណាគេជួយលោកថែមទៀតផងអានឹងខ្ញុំសូមបញ្ជាក់ត្រឹមប៉ុណ្ណឹងហើយសូមឲ្យទៅតាមការរៀបចំឥឡូវខ្ញុំនឹងបញ្ជាក់ជាមួយគិតមេបើគិតមេបន្តទៅតាមសំណងពររបស់លោកគិតមេនឹងខ្ញុំខ្លាយទៅជាសត្រូវហើយតើអ្វីវានឹងកើតចំពោះគិតមេចំពោះមុខរបររបស់គិតមេដែលខ្ញុំកំពុងតែគ្រប់គ្រងទាំងឡាយទាំងផ្លូវចិត្តទាំងផ្លូវកាយទាំងកិច្ចការទាំងឡាយដែលធ្វើម៉េចឲ្យអ្នកមានស្រុកខ្មែរមួយចំនួនបច្ចេកទុនឲ្យវាមានប្រាក់មានស្អីឲ្យបានត្រឹមត្រូវឲ្យវាខ្លាយទៅកុំឲ្យយើងចាំតែតាបរទេសមកវិនិយោគបរទេសវិនិយោគឲ្យមានអ្នកវិនិយោគខ្មែរវាបានត្រឹមត្រូវអញ្ចឹងទេបានជាលោកត្រូវគិតត្រូវយល់កុំគិតខ្លួនឯងខ្លួនឯងនឹងគេស្អប់ហើយលើនឹងស៊ីពួកស៊ីអានស៊ីវាស្អប់នៅគេស្អប់ហើយលោកកុំបន្ទោសគេអានឹងមកពីអេរីយ៉ាបរបស់លោក
តាលោកកុំទៅបន្ទោសគេហើយកុំទៅរោរឿងគេហើយប្រយ័ត្នតែខ្ញុំស៊ើបដឹងថាលោកទៅរកការសងសឹកនៅណាមួយលោកត្រូវដឹងហើយហ៊ុនសែនជាអ្វីលោកត្រូវដឹងណាបើទោះគាត់តែមេប៉ះប្រឆាំងក៏ហ៊ានដាក់គ្រោះទៅយុបដែរវារឿងអីទៅប្របាទលោកធ្វើខុសច្បាប់ហើយឥឡូវអ្វីដែលជាបន្ទើខុសច្បាប់របស់លោកក៏មាននៅក្នុងដៃរបស់ខ្ញុំជាផ្ោះតានបញ្ជាក់រួចស្រេចទៅបីលោកបានបញ្ជូនទៅឲ្យឥឡូវហ្នឹងនៅក្នុងផ្ោះតានទាំងនោះវាស្ថិតនៅក្នុងដៃរបស់បុគ្គលិកទៅបីជាលោកបកលឲ្យគេហើយក៏ដោយអាហ្នឹងគឺខ្ញុំគាត់តែបញ្ជាក់ជូនលោកអញ្ចឹងវាឡើងទៅដល់ជិត15នាទីហើយសូមអរគុណបាទលោកអ្នកនាងទើបតែបានស្ដាប់នៅសារសម្លេងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានផ្ញើទៅកាន់ក្រុមបុគ្គលិករបស់ស្ថានីយ៍ទូរទស្សន៍ CNC ហើយដែលប្រភពគួរឲ្យទុកចិត្តបានផ្ញើសារសម្លេងនេះមកឲ្យកាសែត The Cambodia Daily បាទលោកនាងជាទីមេត្រីដូចថាប្រភពដែលគួរឲ្យជឿទុកចិត្តដដែលរហូតមកទល់ពេលនេះបានឲ្យដឹងថាលោកអុកវូរ៉ាដែលលោកហ៊ុនសែនកំពុងតែប្រមានអំបញ្ញមិញនេះគឺថាបានស្ងាត់មុខភ័យស្លន់ស្លោបាត់ពីទូរទស្សន៍ CNC តែម្ដងបាទសូមអានបញ្ជាក់ម្ដងទៀតថាប្រភពដដែលក៏បានឲ្យដឹងថាសូម្បីតែពិធីករនៅក្នុងស្ថានីយ៍ CNC មួយចំនួនបានហៅលោកហ៊ុនសែននិងភរិយារបស់លោកនឹងយ៉ាងចិត្តដិតបំផុតរហូតដល់ប្រើពាក្យលោកប៉ាអ្នកម៉ាក់ឯណោះថែមទៀតផងបាទហើយមានមនុស្សមួយចំនួនក៏បានប្រាប់មកដែរថាមានខ្សែស្រឡាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានជាការ